ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនជាលោកតានិងប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានសារព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាក្រោយឃើញប្តីហត់នឿយពេកប្រពន្ធបង្ហោះសារយ៉ាងផ្អែមល្ហែមនិងពោលពាក្យថានឹងមានសមាជិកម្នាក់ទៀតឆាប់ឆាប់គ្រាន់តែពេលនេះបាទតែមុននឹងជួបខ្លឹមសារនៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីថ្មីប្រិមិត្តខ្លះបានជ្រាបហើយថាកាលពីប្រមាណឆ្នាំមុនមានការចាប់រំយ៉ាងខ្លាំងទៅលើគូស្នេហ៍មួយគូដែលខាងស្រីយល់ព្រមរៀបការជាមួយនឹងប្តីចាស់ក្រោយមកក៏បានទទួលការរិះគន់យ៉ាងខ្លាំងជាចំណងស្នេហ៍នេះគឺផ្ដើមចេញពីអំណាចទឹកប្រាក់ដោយខាងប្រុសយកលុយមកទិញទឹកចិត្តបន្ទាប់មកក៏មានការបដិសេធពីសំណាក់ក្រុមគ្រួសារអ្នកទាំងពីរផងដែរថាមិនមានការទិញទឹកចិត្តអ្វីទាំងអស់ទោះបីខាងប្រុសមានវ័យចំណាស់ជាងខាងស្រីក៏ដោយប៉ុន្តែអ្នកទាំងពីរស្រឡាញ់គ្នាដោយចិត្តនឹងចិត្តយ៉ាងណាមិញបើទោះបីជាមានការរិះគន់យ៉ាងណាក៏ដោយក៏អ្នកទាំងពីរមិនខ្វល់ដែរសំខាន់អ្នកទាំងពីរស្រឡាញ់គ្នាមើលថែគ្នាទៅវិញទៅមករហូតមកដល់ពេលនេះអ្នកទាំងពីរនៅតែផ្អែមល្ហែមជាមួយគ្នាដូចគ្រីដំបងដដែលនេះជាចំណុចដែលធ្វើឲ្យមហាជនមានការកោតសរសើរយ៉ាងខ្លាំងទៅដល់គូស្នេហ៍កុសវ័យមួយគូនេះទន្ទឹមនេះដែរនៅមុននេះបន្តិចខាងប្រពន្ធបានបង្ហោះសារបែបនេះថាប្តីសំឡាញ់រាល់ថ្ងៃនេះបងហត់ពេកហើយដើម្បីអូននឹងមិនយូរទេយើងនឹងមានសមាជិកម្នាក់ទៀតតែអូនសែនបារម្ភពីសុខភាពបងណាស់ពីមួយថ្ងៃទៅមួយថ្ងៃអូនដឹងថាសុខភាពបងមិនដូចមុនឡើយអូនមិនដែលប៉ងប្រាថ្នាចង់បានទ្រព្យសម្បត្តិលុយឡានអ្វីដែលអូនចង់បានគឺសុខភាពរបស់ប្តីទោះបីពេលនេះយើងពិបាកខ្លាំងតែអូនចង់រស់នៅជាមួយបងរហូតទៅបងខ្វះទ្រព្យធនផ្ទះសម្បែងសម្រាប់អូនយើងពិតគ្មានជំរកកាយតែយើងមានជំរកចិត្តហើយបងមានដួងចិត្តដ៏ល្អបរិសុទ្ធសម្រាប់អូនយើងនឹងឆ្លងកាត់រឿងពិបាកទាំងនេះជាមួយគ្នាថែរក្សាសុខភាពរបស់បងណាប្តីសម្លាញ់បាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា